េកមួយគាត់លើកឡើងទីអាចយើងបារយៈហ្នឹងមានព្យុះមានភ្លៀងហើយមិនមែននៅខ្មែរហើយនៅថៃឡាវភូមាយួនថៃឡាវភូមាទទួលរោគព្យុះអស់យើងអត់ទេយើងមានភ្លៀងគាត់នៅខាងមុខមិនដឹងទេណាហើយមានញោមមួយចំនួនគាត់ទៅសំដែងក៏មិនបតិយុបល់របស់គាត់ទៅក្នុងវីដេអូពីរងគ្រោះណាខ្លះគាត់ឃើញគេរងគ្រោះហើយគាត់យ៉ាងម៉េចអាម៉ៃយើងគាត់ក៏មិនសាធុឲ្យវាងាប់ស្លាប់អញ្ចឹងទៅឧទោដូចយួនអញ្ចឹងណាគាត់ដាក់បដាសាឲ្យបកថែមទៀតមានការលើកឡើងថាយើងជាពុទ្ធសាសនិកយើងទៅចេញយុបល់ឃើញគេរងទុកឲ្យអយគេងាប់ថែមអញ្ចឹងអាហ្នឹងសមអត់ណាមានការលើកឡើងទីរឿងថាអ្នកទៅចិញ្ចឹមបលលើវីដេអូដែលគេកំពុងរងទុក្ខណាអាប្រទេសដែលវាអត់មានគ្រោះជាពិសេសយុបលទៅលើវីដេអូប្រទេសយួនវៀតណាមឃើញបាក់ផ្ទះឃើញខូចថ្នល់ឃើញទឹកលិចអាគារឃើញមនុស្សលិចទឹកអ្នកខ្លះគាត់ទៅសាធុយវាងាប់ស្លាប់ទៅហើយមានការលើកឡើងថាតែជាពុទ្ធសាសនិកឯងមិនក៏ទៅអញ្ចឹងវិញកណាមានយោបល់ពីវិមាត់ចេះគិតថាខ្មែរយើងពុទ្ធសាសនិកមែនប៉ុន្តែយើងពុទ្ធសាសនិកតាមបញ្ជីជាតិតាចង់និយាយថាកើតមកភ្លាមបើសាសនារដ្ឋរបស់យើងជាសាសនាពុទ្ធបញ្ជីជាតិរបស់យើងភាគច្រើនជាអីមិនកាន់ពុទ្ធសាសនាមិនអញ្ចឹងឯងមានខ្មែរខ្លះដែរដែលគាត់កាន់អ៊ីស្លាមគាត់កាន់សាសនាយេស៊ូមានតិចតួចទេក្រៅពីនោះកើតមកតើទៅចុះបញ្ជីជាតិតើទៅធ្វើសិភើគ្រួសារឬក៏ទៅធ្វើអត្តសញ្ញាណប័ណ្ណមិនដាក់ពុទ្ធសាសនាដូច្នេះទៅជាសាសនាពុទ្ធប៉ុន្តែបញ្ហាត្រង់ថាយើងមានតែឈ្មោះតើវាមិនមែនបន័យថាខ្មែរដែលផឹកស្រាខ្មែរដែលលួចប្លន់ដីគេរាល់ថ្ងៃខ្មែរណាដែលគាត់ខូខើខ្មែរណាដែលឃើញគេអន្តរាយហើយបងគេងាប់អានឹងជាពុទ្ធសាសនិកទេមែនទេគាត់មិនមែនជាតំណាងពុទ្ធសាសនាណាមិនយ៉ាងនិយាយគ្រាន់តែកើតមកភ្លាមដូចញោមអ្នកចូលមើលអញ្ចឹងជួនកាលបាជីវិតញោមដែលរៀនធម៌បានម្ដងហ្នឹងអានេះថ្មឧទាហរណ៍ណាបាជីវិតដែលរៀនធម៌ម្ដងផងបាជីវិតដែលចូលវត្តម្ដងទេបាជីវិតដែលដល់ប្រតិណត្រ័យជាទីពឹងបានម្ដងផងមកជីវិតតែអនុវត្តតាមគោលការណ៍ព្រះសិល5តែម្ដងតែមានប៉ុន្តែទៅមើលបច្ចេកជាតិទៅមើលអត្តសញ្ញាណបានមើលប៉ាសពតមើលអត្តសញ្ញាណរបស់ខ្លួនពុទ្ធសាសនាដូច្នេះកណាយល់ឃើញថាបើសិនបើយើងទាញតាណាម្នាក់ឲ្យទៅជាតំណាងរបស់ពុទ្ធសាសនាអត់ត្រូវទេពុទ្ធសាសនាមិនត្រូវទាញបុគ្គលយកទៅជួសទេឧបគោលម្នាក់ទៅទាញយកទៅជួបរបស់ពុទ្ធទៅជួបឲ្យពុទ្ធសាសនាតាំងរកឃើញថានៅនឹងសៅងងមិនចុះមនុស្សវាមិនគ្រប់ណាវាមិនសៅងងរឿងមួយក៏សៅងងរឿងមួយទៀតដល់ពេលយើងទាញយកបុគ្គលទៅតំណាងឲ្យពុទ្ធសាសនាហើយជាបន្តអត្តាពុទ្ធសាសនាអញ្ចឹងដែរអានេះវាមិនត្រូវណាតាមពិតទៅអត់មានបុគ្គលណាមួយឬក្រុមណាមួយតំណាងឲ្យពុទ្ធសាសនាចំមុខទេរូបគុលម្នាក់ឬក្រុមមួយកាលណាយើងយកទៅជាតំណាងពុទ្ធសាសនាតាំងរកឃើញពីភាពអវិជ្ជមានរបស់នៅនឹងណា
រួចក៏កើតភាពសៅមកថាពុទ្ធសាសនាបង្រៀនអញ្ចឹងមែនដូចបានលើកឡើងមកអញ្ចឹងណាអ្នករងទុកចំនួនគាត់រងគ្រោះហើយអ្នកដែលចូលទៅមើលវីដេអូនោះឃើញគេរងគ្រោះមិនបានសង្វេគមិនបានជួយជូនពរឲ្យផុតទុកទេគឺដាក់ប្រដាសាយគាត់ទៅមកជាពិសេសជាមួយនឹងវីដេអូរបស់យូនតាមពិតទៅពួកគាត់វាប្រើអារម្មណ៍ស្អប់ខ្ពើមខ្លាំងជាងណាតាក់ទងនឹងប្រវត្តិសាស្ត្រតាក់ទងនឹងការធ្វើចាប់អីចឹងគាត់យកនឹងទៅគមិនវាមិនមែនបានន័យថាពុទ្ធសាសនាបង្រៀនទៅអញ្ចឹងហើយគាត់តំណាងពុទ្ធសាសនាទេខ្ញុំយល់ច្រឡំអញ្ចឹងអារម្មណ៍នោះអារម្មណ៍គាត់តាហើយអារម្មណ៍បែបនោះមានពាក់ព័ន្ធពុទ្ធសាសនាពីណាសាសនាក៏តែមានតែត្រូវបានគេធ្វើបាបហើយយើងរៀនគិតយើងរៀនគិតដោយស្មោះត្រង់សាសមួយដែលត្រូវបានគេធ្វើបាបច្រើនដងធ្វើអីគេមិនឈ្នះណាដេកគុំនឹងចិត្តថ្ងៃណាវាងប់ដងវិញមិនគិតអញ្ចឹងដល់ពេលចៃដន្យឯនោះរោគគ្រោះទឹកជំនន់លិចដីបាក់ដល់ពេលទៅមើលទៅវាសំដែងអារម្មណ៍ចាស់របស់ខ្លួនហ្មងដែលបន់ឲ្យវាសក់ឲ្យវារោគគ្រោះហ្នឹងក៏ចេញឯនោះមកទៅខត់ឈ្នះតែចំយើងយកទៅជាតំណាងឲ្យសាសនាកាលសាសនាព្រះឡោះគេមិនបង្រៀនចំសាសនាពុទ្ធក៏មិនបង្រៀនចំព្រហ្មញ្ញក៏មិនបង្រៀនចំមែនទេយេស៊ូវក៏មិនបង្រៀនចំដែរដូចមិនទាន់ឃើញសាសនាណាបង្រៀនឲ្យសាសនិកដាក់អគេងប់យ៉ាងដូចមិនទាន់មានបងអានោះជាអរំបុគ្គលទេជាអរំបុគ្គលទេបើជាឲ្យថាបុគ្គលឬក្រុមណាមួយមិនមែនជាតំណាងឲ្យសាសនាទេឲ្យសាសនាក៏មិនបង្រៀនចំដែរតាមពិតទៅមកពីខ្មែរយើងធ្លាប់ទទួលរងការជិះចាក់ជាមួយសាសខាងកើតហ្នឹងដល់ពេលធ្វើអីគេមិនកើតណាជួយខ្មែរយើងតែជាឈ្នះណាទៅធ្វើវត្តសាសនាមិនក៏ទៅអាប់ដូនតាទេបើច្បាស់បើស្មោះត្រង់យើងឈ្នះដែរតែបើប្រើកលល្បិចវិញមិនដែរឈ្នះណាទេហាន់ឆ្ងល់ហើយខ្ញុំយើងមិនដែរឈ្នះគេចឹងឆ្ងល់ហើយមានពេលខ្លះຕົកធွာម្ដងណាយើងຕົកធွာម្ដងណាយើងគិតបែបពូជសាសជាធំមិនដូនតាយើងតែឈ្នះគេចឹងញោមអ្នកស្ដាប់ឆ្ងល់ហើយវាលែងតែញោមដែរអានវត្តសាសបើញោមអានវត្តសាសណាក៏អានថ្មៃអង្គរណាអានោះយើងអាចឈ្នះគេមានចាញ់មានឈ្នះថ្មៃនោះធ្លាក់ទៅពីសម័យអង្គរមកដូចតែឃើញខ្មែរឈ្នះគេទេសូម្បីតែថៃវានិយាយចឹងវាថាខ្មែរដែរឃើញច្បាំងឈ្នះណាអត់មានយើងច្បាំងដែរឈ្នះគេចឹងហ្នឹងយកមិនក៏យើងមិនក៏យើងច្បាំងដែរឈ្នះគេចឹងឬមកវាអីមកវាយើងចិត្តល្អទេដឹងឬមកវាយើងល្ងោកឬមកវាយើងខ្លាចឬមកវាយើងប្រហែលឬមកវាចតាកម្មវាអញ្ចឹងខ្ញុំស្គាល់ចតាកម្មខ្មែរយើងមួយចំនួនគាត់ជឿរឿងចតាកម្មគាត់គូវាឲ្យជីវិតរបស់គាត់គូវាឲ្យប្រទេសរបស់គាត់ហ្នឹងថាវាដំណើរទៅតាមអ្វីដែលគេរៀបចំមកស្រេចហើយអត់មានអីកែប្រែកើតទេបែបណាក៏បែបនោះដែរអ្នកខ្លះយល់ថាអញ្ចឹងអាហ្នឹងគាត់បានដាក់ឈ្មោះថាចតាកម្មឧទាហរណ៍ទៅគេយកដីអញ្ចឹងគាត់បកស្រាយចាក់បដៅមួយចតាកម្មហ្នឹងអាហ្នឹងវាត្រូវយកអញ្ចឹងហើយមិនយកប៉ុណ្ណឹងថាមកក៏យកទៀតចតាកម្មវាអញ្ចឹងបើចែកបន្តិចណាញោមអានេះការយល់របស់មនុស្សណាចតាកម្មមិនមែនចុះទេចតាកម្មជាពាក្យដែលខ្មែរយើងបង្កើតប្រើវាមកពីពាក្យថាចេតនកម្មទេឥឡូវអាត្មាក៏យល់ចតាកម្មនិងចេតនកម្មខ្ញុំស្ដាប់តិចក្នុងពុទ្ធសាសនាមានពាក្យប្រើក្នុងអភិធម្មគេប្រើពាក្យថាចេតនកម្មផាន់តសេញោមមើលតែមើលគេលោកក៏ស្ដាប់បានចេតនកម្មតសេបាលីគាត់មើល
ក្នុងពុទ្ធសាសនាយើងមានពាក្យមួយចលកកម្មហើយខ្មែរយើងយកមកប្រើចតាកម្មអត់អានចលកកម្មទេខ្លះយកមកប្រើចតាកម្មដល់ពេលប្រើមិនត្រូវពាក្យរបស់គេអានន័យក៏វាឃ្លាតចាក់ន័យដើមអត់ទៅចលកកម្មមានន័យផ្សេងដល់ពេលឯងយកទៅប្រើចតាកម្មទៅមានន័យណានោះឆ្កួយចលកកម្មយ៉ាងម៉េចវិញចលកកម្មឧទោញោមនៅពីក្មេងអាចចូលអ្នកស្រែលីចប់ទៅមើលស្រែដល់ពេលទៅឃើញក្តាមកាត់ស្រូវឬក៏ឃើញក្តាមចោះរុងធ្លាយទឹកដល់ពេលអញ្ចឹងទុកអីចប់ហ្នឹងដាក់វាលើទៅងាប់មិនដឹងបែកខ្លាញ់ក្តាមដាក់តាគៀបដាក់ដៃដាក់ជើងអានោះពើបាបមួយណាហើយយកធ្វើតាំងពី10ឆ្នាំមុនមកដល់ឥឡូវខ្លាចអស់ហើយព្រោះយកអត់ចាំទេរឿងវាច្រើនពេកហ្នឹងមកដល់ឥឡូវមិននៅអំពើហ្នឹងមិនចាំអ្វីក្តាមមួយធ្លាយថ្ងៃមុនហ្នឹងតាំងពី20ឆ្នាំមុនហ្នឹងឥឡូវមិននៅអំពើនេះកាត់អីទៅដល់មានចាំទេណាយើងមិនចាំវាមិនសំខាន់ទេយើងចាំតែឲ្យទៅសំខាន់វាចាំយើងតារបៀបដូចខ្ញុំជិះពាក់នោះគេខ្ញុំផ្លិចទេអញផ្សេងណាគេវិញ100,000ដុល្លារខ្ញុំផ្លិចមិនសំខាន់ទេសំខាន់ចាស់គេចាំយើងមែនទេខ្ញុំខ្ចីលុយគេខ្ញុំផ្លិចក៏ឲ្យទៅធម្មតាវាងាយផ្លិចតែយើងខ្ចីគេណាខ្ចីណាគេវិញ5ឆ្នាំមុនប៉ុន្តែចាស់គេវាផ្លិចទេដូចគ្នាខ្ញុំអំពើបាបមួយដែលធ្វើទៅដោយទោសអាចិតអាចិតទៅទុស្រាយចំពោះជីវិតតែក្តាមមួយគូជីវិតដែរដល់ពេលអាកំណត់ដែលចង់ចង់វាងាប់ទៅណាស្រួលស្រួលស្រួលដាក់អាកំណត់ដែលចង់ឲ្យវាងាប់ទៅអាកំសួលចិត្តមួយដែលឃើញវាចោះស្រែអត់បានដែលខឹកការទៅទុស្រាយចិត្តវាគ្មានរូបទេប៉ុន្តែប្រសិនបើមានរូបឧទាហរណ៍ថាបើមានរូបណាដូចផ្សែងមួយដែលវាចេញពីក្បាលយើងបុកទៅហ្នឹងថាបន្ទុះសារអារម្មណ៍បន្ទុះសាច់ចិត្តក្តាមចោះស្រែចោះភ្លឺកាត់សំទូងខាត់ប្រយោជន៍អញមានការគិតអញ្ចឹងជាហេតុមានការស្អប់ក្តាមជាហេតុដាក់មកជាប់ទៅហើយយើងផ្លិចបាត់យកមកដល់ពេលចិត្តដល់ថ្ងៃងប់ថាដល់ថ្ងៃងប់ហើយយើងកាត់អាចិតងាប់ហើយដេកលើក្រែអាយើងផ្លិចនោះក៏ដោយវាផ្លិចទេវានឹងប្រើរូបជានិមិត្តស្អីមួយឲ្យយើងឃើញម្ដងទៀតទៀតស្លាប់នៅពេលដែលយើងដាច់ខ្យល់ប៉ះទៅកំណើតថ្មីដែលបង្កើតមានអកុសលក្នុងដោយការវាយក្តាមជាហេតុហ្នឹងអានោះវាដើរតួនាទីឲ្យមានកំណើតថ្មីទៅតាមសារជាតិរបស់វាបានទីពុទ្ធសាសនាដាក់ឈ្មោះថាចនកកម្មអាត្មាឧបមានេះបានខ្ញុំឆាប់យល់ឧបមាថាយើងរៀបដេកអញ្ចឹងយើងមួមកយើងជេរគ្នាចុះជេរម្ដាយគ្នាតាម Facebook ឬខលទូរស័ព្ទជេរគ្នាមកទៅហឹងដើរកាហាយណាអត់តន់បាត់ទេវងដេកងុំងុំងុំដេកក្តៅកាហាយដេកមួម៉ៅនឹកឃើញរឿងជេរគ្នាមិញទៅលុបបាត់ហើយភ្លេចខ្លួនលុបបាត់អាលោកបាត់ហ្នឹងវាដាច់ខ្សែអារម្មណ៍មែនណារយៈពេលដែលយើងលោកហ្នឹង1ម៉ោង2ម៉ោងហ្នឹងមានរឿងទេស្អាតឆេញមកអត់មានសាច់រឿងទេសារប្រឹកឡើងងើបឡើងព្រាមមកហៅព្រាមមកងើបឡើងអារម្មណ៍ដូចមួមកដូចស្អេសអុសក្បាលហ្នឹងដូចស្ពឹកដូចជាកហល់កហាយរឿងដែលនឹកឃើញដំបូងគឺរឿងជំនាញហ្នឹងមក
បើកភ្នែកឡើងនឹងបើកភ្នែកឡើងទទួលយកពុទ្ធលោកថ្មីអ្វីដែលចូលមកដំបូងគឺអរូបយុគមិញនឹងឡើងបាយគុំលបងទទួលសំណួរទេសួរបានបើសិនបើគួរឆ្លៅឆ្លាំងញោមឯងជេរគ្នាយុគមិញដល់ពេលយើងដេកលក់បាត់ហើយណាព្រឹកឡើងគ្រាន់បើកភ្នែកមកភ្លាមអាស្អីដែលតំណងមកមិនគេមិនមែនរឿងផ្សេងទេគឺយុគមិញបើយើងថាតើស្អីតំណងចូលមកមិនគេមកបើកភ្នែកភ្លាមគឺយុគមិញបានរឿងយុមិញដាច់ដライទេណាអាយុមិញលុតបាត់ហើយហើយចន្លោះពេលដែលយើងដេកអត់មានរឿងយុមិញទេដាច់ដライបាត់ហើយនៅពេលព្រឹកនេះណាចិត្តថ្មីអារម្មណ៍ថ្មីរូបភាពថ្មីប៉ុន្តែស្រៀងនឹងអាចាស់ព្រោះមានអាចាស់ជាហេតុមិនមែនអារម្មណ៍ចាស់យុមិញហ្នឹងវានៅចាំយើងសិនព្រឹកឡើងវាមកទុំយើងទៀតអត់ចឹងទេអាក្បាលយើងបើកមកភ្លាមមួម៉ៅនឹកឃើញរឿងសិលយុមិញហ្នឹងណាអាហ្នឹងថ្មីសុទ្ធមកវត្ថុថ្មីគ្រឿងផ្សំថ្មីអារម្មណ៍ថ្មីចិត្តថ្មីគណៈថ្មីប៉ុន្តែសារជាតិចាស់សុខហេតុអីមានអាយុមិនជាហេតុចិត្តមួយចិត្តដែរគឺទៅឃើញអញ្ចឹងអាត្មាឧទាហរណ៍រឿងអីឲ្យឆាប់យល់នេះថានៅពេលដែលមនុស្សម្នាក់ដាច់ខ្យល់ប៉ិតចាប់ទុកថាចប់ហើយមកណាត់ដូចចប់យុវរន្ត្រីអញ្ចឹងអត់តវ៉ាអីទេអត់មានស្អីសល់នៅសម្រាប់ទៅយ៉ាងភ្នើលផក់បន្ទូលទៅផ្លោតអញ្ចឹងមែនទេអត់មានបែបនោះទេអាហ្នឹងមកពីយើងមើលរឿងភាគច្រើនអាចមើលរឿងចិនហ្នឹងងាប់ហើយមានពលឹងមកកាត់មកងើកក្រេះអីណារឿងខ្មែរឬអីពីរឿងប៉ាវចិនហ្នឹងមានពលឹងឯណាមករោគជរាធរចូលទៅដំណាក់ខៃហ្វមរកកាត់ក្តីទៀតអានោះរឿងអាងាប់ហើយងើកទៅរឿងទីប៉ុន្តែក្នុងរឿងពិតធម្មជាតិពិតអត់មានងាប់ហើយទៅចង់ប៉ុន្តែសួរចប់ទេហេតុនេះវាចប់វាចប់នីតិវាចប់អនាគតប៉ុន្តែថ្មផលថ្មីមួយត្រូវបន្តហើយមានលក្ខណៈរសជាតិស្រៀងតាចាស់ប្រព្រឹត្តទៅយ៉ាងណានឹងមានអាចាស់នឹងដូចរៀបច្បងអានឹងដំណើរកម្មផលចប់នៅពុទ្ធសាសនាលោកប្រើពាក្យថាចនកម្មយំធ្វើបាបមួយអញ្ចឹងទោះបីយើងផ្លិចក៏ដោយកុំភ័យណាបាញ់ដឹកទេអាហ្នឹងបាច់ចាំទេយើងមិនចាំទេវាចាំយើងខ្ញុំធ្វើបាបផ្លិចអីក៏ដោយធ្លាប់យកដីគេអញ្ចឹង10ឆ្នាំក្រោយផ្លិចបាត់ហ្នឹងទេវាចាំយើងរហូតនៅពេលកំណើតថ្មីមួយកើតឡើងទោះបីថាកើតក្នុងអបាយភូមិកំណើតអីក៏ដោយប្រកបជាមានអកុសលណាមួយជាហេតុហើយដូចអាត្មានិយាយមិញអញ្ចឹងថាអារម្មណ៍បើកភ្នែកវត្តឡើងទទួលយកភពលោកថ្មីអារម្មណ៍ថ្មីអ្វីថ្មីប៉ុន្តែប្រកបណាស់គឺមានសារជាតិដូចអាចាស់ព្រោះអាចាស់យុគមិញហ្នឹងវាជាហេតុអាចេគ្នាមុនដេកហ្នឹងណាទោះបីវាបញ្ចប់ទៅវាហ្នឹងរឿងបាបកម្មហ្នឹងយំខ្ញុំមិនរឿងភូតទេណាមិនរឿងថាគេចេះតែនិយាយទៅរឿងបាបបុណ្យដំណើរកម្មផលអីវាសោកបានទេមែនទេរឿងហ្នឹងមិនពិសោកបានទេវាសោកបានព្រោះតែយើងវាអត់យល់សម័យព្រះធ្លាប់មានអ្នកចូលទៅសួរបាយគុំបត់ជើងដល់ដីពុទ្ធបោកដល់ចម្រើនខ្ញុំឆ្ងល់មែនតើហេតុអីបានមនុស្សកើតឡើងមកដូចគ្នាចឹងឃើញអ្នកខ្លះកើតមកស្អាតអ្នកខ្លះកើតមករូបរាងអាក្រក់អក្រីខ្លះឆ្លាតខ្លះល្ងង់ខ្លះកើតមកពេញលិញមានសម្បត្តិអវយវៈគ្រប់គ្រាន់ខ្លះកើតមកពិការខ្លះកើតមកនៅក្នុងតកូលខ្ពស់ខ្លះថោកទាបខ្លះកើតមកមានញាតិពត់ជំនាញខ្លះអត់ខ្លះកើតមកគឺស្អប់ហ្មងព្រោះឃើញមុខស្អប់ហ្នឹងខ្លះនឹងគាត់តែទម្រង់មុខមាត់ពាក្យសម្ដីនិយាយចេញទៅគេចូលចិត្តហ្មង
បុព្វដងដូចចម្រើនការដែលសត្វទាំងឡាយខុសគ្នាហ្នឹងតើមានអីជាហេតុវាវិច័យដនអញ្ចឹងឯងពិភពលោកចៃដនអញ្ចឹងឯងគេនោះព្រះអង្គធ្វើការប្រៀបធៀបថាដូចគ្រាប់ពូជទាំងឡាយលើយើងហ្នឹងអាផលបានមកផ្លែបានមកមានជូរមានប្រៃមានចតទាំងឡាយហ្នឹងវាមានគ្រាប់ពូជវាជាហេតុអត់មានអីផ្លែទេខ្ញុំឃើញទីរូបខ្លះទេយើងកុំតាន់និយាយពីយើងធំហើយណាបើយើងធំហើយដូចវ័យប៉ុណ្ណឹងយើងមកនិយាយក្រៃលោយើងតែមកពីខ្ញុំព្យាយាមមកពីម្ខាងទៀតព្យាយាមមកពីមួយប្រឹងមួយប្រឹងអាហ្នឹងវាចតទេប្រកែកគ្នាចឹងឥឡូវយើងមើលពីកំណើតវិញមើលពីទួយផងចុះពីទួយអត់មានណាប្រឹងកើតទេមែនទេពីទួយពោះម៉ែមកបន្ទោសថាម៉េចយកមើលអ្នកខ្លះកើតមកយើងនិយាយរូបរាងក្មេងណាកើតមកដូចស្អាតហ្មងពេញលិញពណ៌សម្បុលគេរូបរាងគេតោតទៅគេកើតតារាហ្មងគេមិនបាច់ហត់ងឿច្រើននេះប្រើទៅរូបសម្ផស្សគេអាចលុយបានណារូបស្រួលខ្លះកើតមកឲ្យតែបានគ្រប់ទៅមិនគ្រប់ផងភ្នែកម្ខាងនេះក៏មានក្បាលកំហងចូលនេះក៏មានខ្លះកើតមកវាដងនៅក្រៅនេះក៏មានខ្លះជើងម្ខាងក៏មានខ្លះម្រាមជាប់គ្នាក៏មានខ្លះហៀរទឹកមាត់និយាយមិនកើតក៏មានខ្លះដាក់ខ្លីខ្លះដាក់វែងខ្ញុំគិតថាម៉េចយីគិតថាម៉េចខ្លះកើតមកមានម៉ែពុកគេនៅពត់ជំនវិញមានទ្រព្យសម្បត្តិទុកឲ្យស្រេចកូននឹងរកកើតមកសាំងម្រោស៊ីគ្រោះស្រួលជីវិតគេមានអ្នកចាំរាវជំនវិញឯងកើតមកជួនកាលម្ដាយមនុស្សឈួតទៀតដើរតាមថ្នល់ជួនកាលកើតមកពុកមិនទូត្រូវម្ដាយយកទៅចោលធំបំរាមខ្ញុំគិតថាចៃដននេះដែលខំនិយាយនឹងមកគិតថាចៃដនគិតថាចៃដនចឹងអត់បើសិនបានជារឿងចៃដនមានអីត្រូវតវ៉ាមែនអត់ខ្ញុំចៃដនវាអញ្ចឹងមកឥឡូវបើយើងកុំថាចៃដនរឿងនេះគឺព្រះអ្នកសាងយើងបន្ទោសព្រះទេព្រោះបើមានព្រះមួយសាងអញ្ចឹងអង្គុយទៅសាងអានេះសាងឲ្យវាពិការអានេះសាងឲ្យវាស្អាតជ្រោះព្រះមែនអត់ថាបានសាងអញមកអញ្ចឹងអញចង់កើតណាស់អត់ទេនិយមខ្លួនយើងអ្នកសាងក្នុងពុទ្ធសាសនាអាមូលហេតុដែលនាំឲ្យយើងកើតជាស្អីជាស្អីដែលវាចេញមុខចម្បងគេក្នុងការមានកំណើតពុទ្ធសាសនាគេប្រើពាក្យថាចេតនកកម្មដល់ពេលយើងយកមកប្រើចតាកម្មឧទាហរណ៍បើយើងនិយាយត្រូវណាក្មេងម្នាក់កើតមកថាបានគាត់កើតមកម្ដាយគាត់អត់ទទួលខុសត្រូវឪពុកគាត់អត់ទទួលខុសត្រូវអញ្ចឹងអានោះបច្ចុប្បន្នយើងទទួលថាមកពីឪពុកម្ដាយហ្នឹងมันបានអប់រំល្អកតាសង្គមណាឥឡូវយើងកុំទទួលឪពុកម្ដាយយើងនិយាយពីក្មេងហ្នឹងសួរហេតុអីបានឯងកើតមកចតាកម្មហើយតើឪពុកម្ដាយគាត់ចោលហើយពីជ្រើនបានសុខទេខ្ញុំមើលទៅជួនកាលគេយកទៅចិញ្ចឹមចប់គេល្អគាត់បានគេល្អទេនៅមួយរើសបាយរើសទឹកអីតាមសម្រាមតាមធំសម្រាមហ្នឹងទៅព្រោះនៅដូចគោដូចកបីអញ្ចឹងទៅដូចកែឆ្មាអញ្ចឹងមកមែនទេអញ្ចឹងជីវិតក្មេងនឹងលខិលខៈមកជីវិតត្រង់ដល់ថ្ងៃស្លាប់យើងថាមកចតាកម្មមកវិចតាកម្មអចតាកម្មត្រង់ហ្នឹងមិនគេកំណត់ទេណាមិនស្អីណាមួយជាជនដតីជាតួអង្គដតីជាអត្តពលដតីណាមួយមកកំណត់ទេម៉ែយើងយកពាក្យចតាកម្មទៅប្រើលើប្រទេសសម័យអង្គរមិនក៏យើងថាចតាកម្មផងចតាកម្មកំណត់ឲ្យដូនតាយើងរឿងរឿងមិនក៏យើងថាផងមែនទេដល់ពេលសម័យយើងចាញ់តៃគេសង្គ្រាមចូលមកទូចទៅទូចទៅតាមការសិក្សាប្រជាជនយើងសម័យអង្គរចូលដល់ចិត្តរយលានណាញោមវាសំដល់ឥឡូវយើងពាន់លានមែនអត់ទឹកដីយើងធំជាងមុនពីដើមយើងមានចាញ់ចិនពីណាទឹកដីយើងធំតែហ្នឹងមានចាញ់ម៉ង់ហ្គោលីឯណាមានចាញ់ចិនឯណាម្ដងម្ដងយើងនេះមានតាណាមួយទេ
អត់មានតែជ្វាមានតែចម្ប៉ាទេច្រឡំមកថៃមិនទាន់មានឡាវមានដែរតែតិចតួចមិនទាន់លេចមុខភូមាមានដែរបានខិតតែជើងហ៎ភូមានោះខិតតែជើងឬខិតតែលិចទៀតជាប់ចិននោះឯថៃនេះអត់មានទេចំណែកម៉ាឡេនេះដីយើងដោះដល់ជ្រួយម៉ាឡេទៀតទទួលជាមួយឥណ្ឌូនេស៊ីម៉ែយើងពីដើមពីបាំងចាំបាំងតែជាមួយចាមនឹងជាមួយឥណ្ឌូតាឥណ្ឌូនេស៊ីបងធំអាស៊ានដូនតាយើងច្បាំងតែមួយនៅក្នុងទេវតាច្បាំងរមត់ច្បាំងអីច្បាំងតែជាមួយចាមិនទាន់មានយួនដល់ពេលយើងចាញ់ដៃផុតពីនងមកទូទៅមកដល់លើប៉ុណ្្នឹងហើយនៅតែគេបុករុកទេណាឥឡូវនេះ2024នេះប៉ុណ្ណឹងរសាគុំឥឡូវចាប់ទុកថារសាគ្រាន់បើសពថ្ងៃមានបោះបកគោលព្រំដែនទោះបីតែខ្ញុំសោកខ្ញុំអកថាវាចេះវាចោលដែរប៉ុន្តែគ្រាន់បើជាសម័យសាធារណរដ្ឋគ្រាន់បើជាសម័យសង្គមរាជនិយមដែរខ្ញុំសម័យសង្គមរាជនិយមយកអត់មានបកគោលទេណាអត់មានបកគោលព្រំដែនទេសល់ពីសម័យបារាំងមកបារាំងមកបកគោលណាស់ដែរបោះមកតិចទេហើយបកគោលបារាំងហ្នឹងមិនបកគោលផ្លូវការទេហើយក៏មិនបកគោលកំណត់ព្រំដែនដែរមិនកំណត់ដែនដីគ្រាន់កំណត់ខេត្តដែនយកពុនទេបកគោលបារាំងប្រសល់ទុកឲ្យវាជើងទៅសរផ្ទះយើងខ្ញុំដែរឃើញផ្ទះពីបុរាណដែរគេប្រើជើងទៅសរអត់ជើងសរថ្មបបិនបបិនណាកោហងកដាបារាំងបោះឲ្យប្រមាណបកគោលនោះទឹកដីយើងប៉ុណ្ណាប៉ុណ្ណីបានបោះឲ្យបន្តិចតាមភ្នំដូចរតនគិរីមណ្ឌលគិរីនោះមានបោះឲ្យទេថាទេហ្នឹងទៅមិនដុលគិរីរតនគិរីខាងនោះអត់ដល់ភ្នំហ្នឹងណាវាទៅបោះអីអត់ហ៎សម័យសាធារណរដ្ឋមានពេលណាបោះបកគោមានពេលណាបោះបកគោសង្គ្រាមរហូតស្ម័យខ្មែរក្រហមក៏បានបោះបកគោចែកចានចែកឆ្នាំងបែកត្បុកគ្នានេះបោះបកគោណាកើតមិនចឹងផុតពីសម័យខ្មែរក្រហមមកយើងក៏មានពេលណាបោះបកគោបានពេញលេញដែរតែមិនចាប់ដើមរកផ្ទះរកសបាយនោះរកញៀនតាន់ឃើញបោះបកគោស្អីហើយបើសិនបោះបកគោសម័យនោះទៀតណាឧទោះបើគេក្បួយកកយើងបោះបកគោជាមួយចាញ់ព្រាបទៅទៀតឧទោះសម័យនោះបើតើបើប្រទេសជិតខាងដូចយួនក្បួយយើងបោះបកគោបញ្ញាបោះបកគោហើយតែមួយឆ្នាំបានខ្ញុំសម័យមួយតើបោះយ៉ាងម៉េចហើយយើងបែកចានបែកឆ្នាំរកកូនរកចៅតាន់ឃើញមកនោះឧទោះបើគេក្បួយកកយើងទៅបោះបកគោតោះទៅបោះបកគោហ្នឹងទ្វេភិក្ខីខ្ញុំគាត់ថាបោះឲ្យសោកដែរខ្ញុំរៀបគិតលេងតែយើងមិនមែនអ្នកភូមិសាស្ត្រប្រវត្តិសាស្ត្រមិនមែនអ្នកព្រំដែនអីទេមិនមែនជំនាញការតែយើងគិតទស្សនៈលេងលេងហ្នឹងសម័យថាទៅមករួចពីរំដោះហើយប្រទេសដាំងនៅណាទេវិញនេះអស់ឥឡូវរកតាប្រពន្ធកូនរកតាន់ឃើញរកផ្ទះរកតាន់ឃើញមកសម័យយើងកំពុងឲ្យវិចប្រវិចដែររកគ្នាណាសម័យនោះឧទោបើគេប្រមូលយើងបោះបកគោលជាមួយហើយបោះបញ្ញាប់ណាបោះមួយវិបៃខ្ញុំគាត់ថាបោះបែបណាមួយត្រៀមហើយស្រេចឈ្នះខ្លាំងមានកលមានវិធីមានមហិច្ឆតាឯមួយទៀតទៅទេសូនតើមកបែកច្បុកបាត់គ្នាបាត់ពូបាត់ឯកសារបាត់ផោះតាបាត់អីអស់កលាំងក៏គ្មានឧទោបើយើងបោះបកគោលវិញនោះក្រោយពីសង្គ្រាមភ្លាមខ្ញុំគាត់ថាបោះឲ្យមិនដែរបោះឲ្យដល់ពេញនេះរបស់វិញនោះបោះឲ្យប្រកដាងពេញយ៉ាងឬបោះបកគោនោះមិនងាយទេមកដល់ឡើយបោះអត់ទាន់ហើយទៀត
ចាត់ទុកថាហើយទៅចុះប៉ុន្តែសល់អតិទួលកំពុងអចរចាស្ថិតនៅក្នុងគណៈចរចាជីវវិជ្ជមាន 16% ចរចាបានប្រមាណទៀតនៅសល់14នេះនឹងចាំច្បាស់សន្តិចទេទុកថាហើយចុះអានតិចនោះវាបច្ចេកនេះផងខាងអញខាងឯងហ្នឹងអត់ទាន់នេះទេញោមបតស៊ូមកបោះបកគោនេះសម័យហ្នឹងទេប៉ុន្តែអាត្មាយល់អារម្មណ៍ចំពោះអ្នកដែលមិនចូលចិត្តកាត់ដងងល់ឥឡូវនោះទូនិយាយកំពុងតែសោចតែខ្ញុំឃើញមករយៈនឹងខំគ្នានេះតែដល់ជាក់ស្ដែងនិយាយខ្ញុំស្ដាប់ថាសម័យយើងនេះគ្រាន់បាទដែរទោះបីបាត់ដីបាត់អីទៅមកដល់ឥឡូវបោះបកគោបានតែសម័យហ្នឹងណាតាំងពី2000ឆ្នាំមុនទៅដល់ឥឡូវទៅមកឥឡូវហ្នឹងទេបានបោះបកគោដែលសោះទូចមួយនេះទៅបានបោះបកគោបានបោះបកគោឥឡូវហ្នឹងឯងហើយទៀតសម័យតទៅអាចបាត់ទៀតហើយក៏មិនប្រកាសថាបោះបកគោហើយហ្នឹងមិនបាត់ទេណារូបភាពនៃការឆ្លៀនពៀនមានច្រើនបែបបកគោបោះបកគោតែបើចង់ឆ្លៀនពៀនទៅឆ្លៀនពៀនបានចុះដកវិញក៏បានដែរមកកំពុងអញ្ជើញញោមស្ដាប់ថាខ្មែរយើងមកជប៉ុនគាត់យល់ថាចតាកម្មគឺដូចថាវាសនាប្រទេសវាត្រូវតែចឹងតទៅមុខទៀតត្រូវទៅទូចត្រូវទៅរួមត្រូវទៅបាត់ត្រូវទៅអីចឹងប្រមាណឆ្នាំទៀតនឹងបាត់ប៉ុណ្ណេះប្រមាណឆ្នាំទៀតនឹងបាត់ប៉ុណ្ណេះហើយក៏ថានឹងជាតតាកម្មអានឹងមែនទេហើយអ្នកថាទេហើយអាត្មាលួចខ្សឹបអានោះក៏មិនខ្មែរអ្នកណោះថាដែរបរទេសអ្នកថាពួកគេចាប់និស័យយើងបានថាយើងកាន់ពុទ្ធសាសនាបែបងឹតងងបែបនេះដោយព្រំមាញ់ងឹតមុខដូច្នេះគេបកើតពាក្យមួយដែលយើងសោកហើយយើងភ័យបកើតពាក្យមួយយើងសោកហើយយើងភ័យមកមិនមែនសោកហើយតស៊ូទេខ្ញុំយល់ហើយមនុស្សកម្ពុជាគេព្យាយាមបកើពាក្យណាពាក្យហ្នឹងហាក់វាដូចថាស្រឡាញ់បារម្ភណាស់ប៉ុន្តែទុយមកវិញបងណានាសោកវានៅនឹងខូចស្មារតីម្ដងសោកម្ដងទៅចិត្តម្ដងសោកម្ដងសពូនចិត្តម្ដងសោកម្ដងអស់ការតស៊ូម្ដងមនុស្សកម្ពុជាក្នុងការបំផ្លាញពូជសាសន៍មួយផ្លាញខ្លួនបកើពាក្យណាដែលសោកហើយដែលវាលឺហើយដែលវាសោកហើយសោកម្ដងព្រួយម្ដងសោកម្ដងខូចចិត្តម្ដងសោកម្ដងប្តីកដួលម្ដងគេបកើតពាក្យហ្នឹងចតាខណ្ឌខ្មែរយើងត្រូវតែអញ្ចឹងនំពេញរលត់អីបាំងអីស្អីរលត់រលាយសបាយអីនៅកោវត្តអីនោះអានោះក៏គេបកើតសោកដែរគេឲ្យអស់ការតស៊ូឲ្យយើងទទួលប្រងផ្លូវអារម្មណ៍សិនដំបូងដៃដើម្បីឲ្យវាទទួលប្រងផ្លូវចិត្តឲ្យដើម្បីឲ្យវាទទួលប្រងខាងសកម្មភាពនិងទទួលប្រងខាងផ្លូវច្បាប់ដបងដៃត្រូវវាទទួលប្រងខាងសតិអារម្មណ៍ហ្នឹងស្អីណាស្អីទេនេះគេថាមិនស្អីរលត់ស្អីរលាយមិនខ្លាប់ខ្ចាយសបាយកោវត្តដល់មិនគេនោះស្មារតីផ្លេចតែអាពីខាងដើមហ្នឹងតនេះបាត់ហើយតនោះបាត់ហើយអាហ្នឹងគេសោតឲ្យយើងអស់ការតស៊ូទេឧទាហរណ៍ដូចមហិច្ឆតារបស់យួនអញ្ចឹងគេប្រើពាក្យឥណ្ឌូចិនអញ្ចឹងតែប៉ុនខ្ញុំដឹងអាឌូចិនហ្នឹងពាក្យរបស់បារាំងកើតឌូចិនហ្នឹងប៉ុនបារាំងកើតហ្នឹងមិនបកើតយកដីឲ្យណាណាយកដីខាងណាឲ្យណាទេបារាំងចូលមកផ្សាយអំណាចរបស់ខ្លួនគ្រប់គ្រងឲ្យ3ប្រទេសហ្នឹងដាក់ឈ្មោះឌូចិនដល់ពេលយួនគេមានមហិច្ឆតាចង់ឲ្យបារាំងជួសចេញទៅបាត់គេខាងកាត់ម្ដងមហិច្ឆតាឌូចិនហ្នឹងដល់ពេលអញ្ចឹងគេសូពាក្យនឹងត្រែហើយគេបង្រៀនយើងឲ្យសូ50ឆ្នាំទៀតនឹងខ្លាយជាឌូចិនអានានំសោអានងនំសោហើយយើងជួយសោសួរថាសោតអី
ឲ្យតែខ្ញុំបសាសូពីហ្នឹងណា50ឆ្នាំទៀតឥន្ទូចិន50ឆ្នាំទៀតថែមទីគឺគូលើ Facebook គូមិនក៏បានដែរគួរឲ្យមើលអ្នក50ឆ្នាំទៀតប៉ណ្ណេះអានោះនាំសូអានេះជួយសូសូហេតុអីសូអញ្ចឹងយូរយូរទៅអស់ការតស៊ូសូអញ្ចឹងយូរយូរទៅព្រមជាមួយនឹងពាក្យយតាកម្មហ្នឹងអូតាមពិតវាត្រូវតែអញ្ចឹងយើងហើយយើង50ឆ្នាំទៀតខ្វល់ខ្វាយច្រើនពេកមានប្រពន្ធមានកូនមើលតែប្រពន្ធកូនទៅមានមុខលវោប៉ុន្មានរកស៊ីប៉ុណ្ណឹងទៅតើមានអ្នកខាងដកដកឲ្យហើយទៅទីទៀតអស់សុបាយគិតអញ្ចឹងអ្វីដែលគេចង់បានគេឲ្យពួកសាសនាគិតអញ្ចឹងហើយវាប្រញាប់រកដង្ហើមឯងមានពេលនោះដង្ហើមតែ50ឆ្នាំទៀតទីទៀតអស់ហើយរឿងក៏មិនប៉ិតទេប៉ុន្តែគេឲ្យយើងសុខអញ្ចឹងឲ្យទទួលព្រមផ្លូវអរំឲ្យតែយើងទទួលព្រមផ្លូវអរំដោយពាក្យថាអញ្ចឹងទទួលព្រមផ្លូវអរំបន្ទាប់មកទទួលព្រមផ្លូវសកម្មភាពចុះតែយើងគិតថាអញ្ចឹងហើយយើងតស៊ូអីទៀតមិនចឹងអូបណ្ដោយទៅអញ្ចឹងដឹកនាំអីក៏វាមិនអាចទេអាណាឡើងកាន់កាប់ក៏មិនអាចទេសិតទៅសុខអញ្ចឹងបោះបកគោទៅគ្មានបានអីទេគេនៅតែយកបានអញ្ចឹងសាងព្រំដែនទៅនាំពលរដ្ឋទៅនៅទៅគ្មានបានអីទេមែនឬមែនមួយចំនួនគិតអញ្ចឹងមែនឬមែនកម្មមិនទាន់មានបកគោថាបាត់ដីដល់ពេលព្យាយាមបោះបកគោនៅតែអាចដែរបោះបកគោក៏នៅតែគេយកបានដែរអាឡើយដៃលក់អីមួយគ្រប់ណាអាចថែមទៀតបោះបកគោគ្រប់សាងព្រំដែនអភិវឌ្ឍនាំពលរដ្ឋទៅនៅនាំវាទៅមើលប៉ុណ្ណឹងក៏អាចដែរវាសុខទាំងទៀតបានប្រាច់ទៅដែលអាត្មានិយាយថាតង្វងដៃឲ្យវាទទួលព្រមផ្លូវអតិអរំទៅតមកទៀតឲ្យវាទទួលព្រមផ្លូវសកម្មភាពអត់តស៊ូអីទេពូយល់ថាបាត់ណាយល់ថាវាមិនអាចទេវាមិនអាចទេវាមិនផេះទេហើយអាមិនអាចមិនអាចមិនផេះហ្នឹងមិនមែនតែខ្លួនវាទេវាដើរប៉ាតគេទាំងអស់ក្នុងឋានណាក៏មិនអាចមិនផេះដែរអាណាឡើងដឹកក៏មិនអាចឥឡូវបើគ្រប់គ្នាគេឡើងដឹកវាមិនអាចឥឡូវឯងឡើងដឹកអាចអាចទៀតអញក៏មិនអាចដែរយ៉ាងធ្វើមិនតាមយកបោលឯងអ្នកដេកអានោះគេយកໄວតែគេចង់បានដល់ពេលទទួលប្រងផ្នែកកម្មភាពលែងតស៊ូលែងខ្នះខ្នែងលែងការពារលែងទ្រូតម្រះចង់បង្ហើយក្រោយទទួលប្រងស្របច្បាប់ម្ដងអាចឧទោពូចសាសមួយលេងតស៊ូលេងកិត្តគុកអីណាធ្វើអីធ្វើទៅបងហើយក្រោយបាត់មកហើយទៅយើងត្រូវវាទៅជារឿងស្របច្បាប់គេធ្វើអីក៏បានធ្វើអីក៏បានយូរឯងបាត់ភាពជាម្ចាស់ស្របច្បាប់គេមកមែនទេប៉ុន្តែដបងដៃធ្វើមិនបានដើម្បីឲ្យវាទទួលព្រមដើម្បីឲ្យទទួលព្រមតាមផ្លូវច្បាប់និងផ្លូវសកម្មភាពដបងដៃឲ្យទទួលព្រមផ្លូវរំសិនបកកើតមនុស្សគុំសូទៅឥណ្ឌូចិនហិយតាយួនអើរឿងហិយតាគេយើងទៅហាមិនបានមែនទេអាណាមហិច្ឆតាមហិច្ឆតាទៅអាណាដែលទៅហាបានចិនក៏មានមហិច្ឆតាដែរបើចិនធ្វើបានចិនយកអាស៊ានទាំងអស់មហិច្ឆតាចិននឹងស្មានចិត្តអត់មហិច្ឆតាបើចិនធ្វើបានតាមមហិច្ឆតាចិនយកអាស៊ានទាំងអស់បើយួនធ្វើតាមមហិច្ឆតាយួននឹងយកឡាវនឹងយកខ្មែរហើយយកដល់ថៃទៀតហើយរំកិលទៅភូមាទៀតបើសិនបើគិតឲ្យបានណាបើតាមមហិច្ឆតាណាបើសិនបើឥណ្ឌូនេស៊ីធ្វើតាមមហិច្ឆតាបានយកទៅម៉ាឡេទៀតសិង្ហបុរីម៉ាឡេយកទាំងអស់បើសិនបើអាមេរិកនឹងធ្វើតាមហិច្ឆតាបានវាយកពុកលោកមកបើសិនបើសូវៀតរុស្ស៊ីសម័យធ្វើតាមហិច្ឆតាបានយកអស់ជីគីស្ថានទុបេគីស្ថានកាសាស្ថានអ៊ុយក្រែនមករំងយកអស់មិនយ៉ាងរឿងហិច្ឆតាគេយើងហាមបានយើងហាមហិច្ឆតាគេបានទេប៉ុន្តែយើងហាមឲ្យគេយកយើងបានតែមិនហិច្ឆតាគេគិតមិនឯងចាក់ដៅទៅចឹងទេ
ាគេបង្រៀនសូត្រលើ Facebook រាល់ថ្ងៃហ្នឹងទី1អាបរទេសវាជួយសូត្រដល់ពេលឯងវាជួយតាមតោ50ឆ្នាំទៀតបាត់ហើយដល់ពេលខ្ញុំដេកដួលបាត់អើយបាត់អើយបាត់ហើយវាមិនបាត់ទេគាត់មិនសូត្រថាបាត់ឧទោបកូលអញ្ចឹងការពិតគឺអត់ប្រខិតទេអត់មានបកូលណាដើរអីប្រទេសផ្ដាស់អញ្ចឹងទេបើខ្ញុំចង់ឈ្នះទៅនឹងដែរដឹកដៃនេះទៅមើលទៅថាបកូលដែលគេយកផុសណាទុំកិលហើយចូលហើយម៉ែប្រាប់ថាវា goal call ម៉ែប្រាប់ថាវាដើរហើយបកូលអីលបោតហើយឯងសូតអីសូតទៅបើឯងចង់ឈ្នះចិត្តណាដឹកដៃនេះទៅមើលទៅមែនអត់ប៉ិនខ្ញុំដឹងហ៎ទោះបីថាវាវាមិនរំកិលអីក៏ដោយប៉ុន្តែហេតុអីគេត្រូវសូតអញ្ចឹងបកូលមិនរំកិលទេប៉ុន្តែគេសូតថាវារំកិលបកូលវាមិនចេះដើរប៉ុន្តែគេសូតថាវាចេះដើរគេសូតទាំងទៅអីដំបូងដៃឲ្យខ្ញុំទទួលប្រោមផ្លូវអារម្មណ៍សិនបើខ្មែរគ្រប់គ្នាមិនចេះសិក្សាការពិតទទួលប្រោមផ្លូវអារម្មណ៍សូតតែអញ្ចឹងជាពិសេសអ្នកគុំថ្មដកថ្មមួយចេញណាមកចនីទៀតថ្មសូតអញ្ចឹងអស់គេបង្កាត់ទៀតហើយគេយកទៀតហើយលបងហើយមិនចេះហើយអោបទឹកក្បាលនេះមិនវាជឿថាអញ្ចឹងបើវាមិនដឹងផងនៅក្នុងពេលហ្នឹងវាទទួលយកផ្លូវអារម្មណ៍អត់ហើយខ្ញុំត្រូវដឹងថាទស្សនវិជ្ជានៅពេលដែលមនុស្សម្នាក់ទទួលយកផ្លូវអារម្មណ៍ហើយតមកទៀតពួកគេនឹងទទួលយកផ្នែកសកម្មភាពលែងតស៊ូហើយប្រថាវិបាលខំបោះបកគោលទៅឲ្យតែអាចការតមានបកគោលថាបាត់ដីបោះបកគោលហើយនៅតែឲ្យអាចទៀតហើយឥឡូវគេលោថាបោះបកគោលហើយនៅព្រៃវាស្ងាត់យ៉ាងម៉េចឲ្យអាចឥឡូវទៅសាងស្អីនៅក្នុងមានមេភូមិមេឃុំនៅក្នុងមានប៉ូលីសទាហានយោធានៅក្នុងសាងមកប៉ុណ្ណោះឲ្យអាចទៀតឥឡូវគេលោវានៅតែឲ្យអាចអាចធ្វើមិនទៀតនៅនេះរនឹកឥឡូវរកវិធីឃើញចៃលុយនាំពលរដ្ឋជិះឡានទៅមើលមកគេចោតឲ្យវាទុកចិត្តបងហើយក្រោយអាចទៀតធ្វើយ៉ាងឲ្យអាចដែរដល់តបាត់អាណាគេអ្នកថានាំបាត់ដល់តបាត់ហើយដល់តបាត់ហើយណាគេនាំថាសារកានាំថាឬក៏ក្អែកនាំថាថាបាត់ហើយណាអញ្ចឹងអាមួយនាំថាអាយើងនេះនាំសូតាមលទ្ធផលឲ្យបានមកគឺថាខ្មែរទទួលប្រងដោយផ្លូវចិត្តសិនហើយអស់ការតស៊ូគឺអស់ការចូលរួមវាមិនសហការវាទធៈជើងឲ្យអាចទៅទៀតនេះវាដូចមនុស្សមួយជីទុករួមគ្នាអញ្ចឹងបើវាយល់ថាដឹងតលិចហើយណាដល់ពេលយើងខំប្រឹងចែវថាវាមិនលិចទេវាមិនលិចទេដល់ពេលវាដឹងថាលិចហើយដល់ពេលអញ្ចឹងវាមិននៅស្ងៀមវាជឿទធៈទៀតវាយកជើងទធៈចូលលិចហើយដឹងតលិចហើយវាមិនអាចទេវាមិនផេះទេឯងគេបានកាយទេដឹងតលិចហើយអ្វីដែលគេចង់បានគឺអញ្ចឹងខ្ញុំយល់ដែរអញ្ចឹងអារឿងចតាកម្មណាដែលអាត្មាបកស្រាយពីពុទ្ធសាសនាថាចិត្តអកកម្មផ្សេងខ្ញុំធ្វើបាបកម្មមួយកំណត់ដែលត្រូវកើតបែបណាហ្នឹងមានអានឹងជាហេតុមានអនុជាផលហើយលទ្ធផលវាស្ដៀងទៅហេតុអញ្ចឹងអាត្មាឧបមាថាយើងជេរបចោគ្នាមុនដេកមួម៉ៅជេរក៏លុបបាត់ទៅចប់ណាព្រោះតែបើកភ្នែកមកភ្លាមនឹកឃើញរឿងមុនគេហ្មងអាការនឹកឃើញរឿងថ្មីទេចិត្តថ្មីឋានៈចិត្តថ្មីអារម្មណ៍ថ្មីដួងថ្មីនាមធរថ្មីប៉ុន្តែមានសារជាតិអាចាស់ជាហេតុទោះបីតែអាចាស់រត់ហើយក៏ដោយបែបហ្នឹងហើយយតាកម្មដល់ពេលយើងយកពាក្យថាចេតនកកម្មទៅបង្កើតទៅជាយតាកម្មហើយយកមកបកស្រាយថាស្រុកខ្មែរវាត្រូវតែចែកត្រូវទូទូទូត្រូវតែបាត់ត្រូវដីត្រូវតែរួមគេត្រូវតែយកឥណ្ឌូចិនត្រូវតែបានតម្រាច់គេសូនអញ្ចឹងដល់ពេលឯងយល់ថាអើបើយតាកម្មទៅហើយវាដាក់ឈ្នះអញ្ចឹងមានដេកចាំហ្មងទៅហើយមិនត្រឹមតែដេកចាំធម្មតាទេអាវាដេកធម្មតាមិនជាទម្ងន់ទេណាវាចាំបែងជើងទៀត
ថ្ងៃថ្ងៃបើក Facebook ឡើងអង្គុយតែសេះបាត់ហើយគេយកហើយគេកលហើយបើវានៅស្គៀនទៅអីណាវាជួយសេះអានឹងខ្លាំងជាងឯងផងមួយថ្ងៃវាសេះ10ដងហើយរឿងចុងចុងអានោះជាមនុស្សកុំបជាខ្ញុំចាំពាក្យអាត្មាប្រសិនបើពាក់ព័ន្ធរឿងព្រឹត្តិការណ៍បោះជាតិស្អីដែលមិនតម្រូវឲ្យណោមសោកខ្ញុំទៅហែកកន្លៅទៅក្នុងមុនគេអាណាគេណោមសោកដល់ទី1ខ្ញុំទៅចាប់កន្លៅវាជាប់ទៅហែកមើលអាហ្នឹងអាហ្នឹងណាគេខ្ញុំតន់យកអ្នកតាមសោកពួកខ្មែរយើងត្រូវសោកតាមបានរងមុខសោកទៅអាណាគេអាគ្មានភ័ស្តុតាងគ្មានឯកសារគ្មានភាពជាក់ស្ដែងគ្មានលក្ខណៈវិទ្យាសាស្ត្រមិនសមហេតុមិនសមតម្រូវណាអាណាគេណោមសោកទៅចាប់ឲ្យណោមឲ្យបានហើយទៅបណ្ឌិតឈាមវាហេតុមិនវាសោកចឹងដូច្នេះតែញោមញោមយល់ពីអ្វីដែលថ្មនិយាយទេថារឿងខ្លះវាអត់ពិតទេប៉ិននៅពេលណាដែលយើងសោតអាការមិនពិតហ្នឹងយើងសោតច្រើនទៅច្រើនទៅវាអាចនឹងទៅជាការពិតប្រសិនបើយើងព្រួតសោតវាដូចដីដូចអាថ្មនិយាយពីមហិច្ឆតាគេមិញហ្នឹងយើងហាមហិច្ឆតាគេបានទេញោមប្រទេសមួយមួយលើលងវាមានមហិច្ឆតាអញ្ចឹងវាឡើងទៅខ្មែរខ្មែរយើងអាចមានមហិច្ឆតាទេខ្មែរជឿតែអញ្ចឹងមានខ្មែរណាមានមហិច្ឆតាយកថៃយកឡាវយកយូរនេះខ្មែរមានទេទុកចិត្តថាខ្មែរគឺអត់ប៉ុន្តែសារតេទុកចិត្តទេយើងឯណាតែហាមហិច្ឆតាគេបានហ្នឹងប៉ុន្តែយើងហាមគេមិនអោយសម្រាប់តាមហិច្ឆតាបានទេមិនមែនអោយគេមហិច្ឆតាមិនឯងដឹងតែចុងទេអានោះឯងចាញ់មនុស្សគុំគេអ្ហាគេសោតថាបាត់ហើយ50ឆ្នាំទៀតឯងគួយទៅសោតបាត់ហើយបាត់ហើយនៅពេលដែលឯងទទួលយកក្នុងផ្លូវអារម្មណ៍ចឹងហើយបន្តមកទៀតវាត្រូវទទួលយកផ្នែកសកម្មភាពឯងលែងតស៊ូអីហើយហើយឯងមិនមែនជាជនបន្តស៊ូអីទេថែមទាំងជាជនជាបន្តទៀតអង្គុយតែតធាក់ជើងអង្គុយតែរៀជើងលោកតែអាត្មានិយាយដដែលដដែលវិញសម័យសង្គមរាជនិយមអាចបានមកបកគោលប្រាំមកអី3 4បកគោលទេថាចាំចុះខ្ជិលលេខច្រើនសម័យសាធារណរដ្ឋកណុលវល់បាញ់គ្នាមានពេលណាស់មកបកគោលសម័យលោកពៅមានពេលណាស់មកបកគោលហត់ពីសម័យលោកពៅជាមនិតកម្ពុជាមកផុតមិនងមកសាធារណៈអីព្រឹកអី3 4សម័យទៀតណាយកតែពីនោះមកអូធរណាអូធរថាបើយើងបោះបកគោលឲ្យសម្រាប់គេនោះនឹងកើតបញ្ហាអីមកខាងត្រៀមសពគ្រប់មកខាងណាមកខាងត្រៀមសពគ្រប់ទាំងផែនទីទាំងឯកសារទាំងកលទាំងល្បិចទាំងកម្លាំងទាំងរបៀបរបបទាំងស្អីនេះគេត្រៀមសពគ្រប់ចំណែកយើងមកខាងទៀតដូចផ្ទះទាំងភ្លើងឆេះហើយម្ចាស់ផ្ទះដល់រកូនចៅតាន់ឃើញហើយឧទាហរណ៍ថាបើពេលនោះគេដឹកដៃយើងទៅបោះបកគោតោះបោះបកគោដូចឆាប់បានបោះតាមខែបានដោតយកដោតយកមកខ្ញុំសម័យមើលបោះហើយយ៉ាងម៉េចបោះដល់ពេញតាមត្រូវបោះស្រងទៅលេខ្ញុំដឹងខ្ញុំបានថារឿងបោះបកគោនោះមិនងាយទេតាំងពីសម័យណាមកឥឡូវយើងរាប់តាំងពីផុតសង្គ្រាមមកដល់តាំងពីនោះមកតលើ40ឆ្នាំប្លាយអត់ហើយទៀតនៅសល់កន្លែងខ្លះនៅចោចាស់នេះទៀតងាយទេបាក់អាបាក់ហើយបើការបបកូលវាធ្វើបានដោយលំបាកអញ្ចឹងហើយនៅតែរសារដីគង្គខ្ញុំគិតថាម៉េចអាអត់បកូលរសារដីគង្គហ៎អាអត់បកូលរសារដីគង្គហ៎ប្រសិនបើការបបកូលនេះវាជារឿងលំបាកយ៉ាងនោះធ្វើងាយបានផងណាវានៅតែបាត់ដីចុះមកបដោយអត់បោះបកគោហ្នឹងសល់ដីមែន
ឥឡូវបើញោមស្ដាប់ទៅថាបោះបកគោដែរនៅតែបាត់ដែរចឹងអញឲ្យអាចថាអញ្ចឹងអាឥឡូវអញថែមនៅកិច្ចការមួយចំនួនដើម្បីឯងរាល់គ្នាធ្ងន់ចិត្តយកមនុស្សទៅនៅក្នុងកសាងក្នុងទីងបរទេសទៅនៅក្នុងបង្កើតរោងចក្រនៅក្នុងអភិវឌ្ឍនៅក្នុងចាក់គ្រឹះនៅក្នុងបង្កើតគម្រោងមួយដែលអាចទាញខ្មែរឲ្យទៅនៅក្នុងឲ្យច្រើនដូចទីក្រុងមិនត្រឹមតែប៉ុណ្ណឹងទេខ្ចីដៃបរទេសដែលមានអំណាចធំធំទៅនៅផងឲ្យវាកើតរោងចក្រនៅក្នុងទៅបន្ទាប់មកវាយកជំនាញការយកទៅហ៊ានវាទៅការពារប្រយោជន៍វាហើយដាក់រោងចក្រចិននៅក្នុងផងដាក់រោងចក្រអាមេរិកនៅក្នុងផងដាក់រោងចក្រឥណ្ឌូនេស៊ីបងធម្មសាលាទាញវាផងទៅចរចាមួយទេបងឯងមកបង្កើតវិនិយោគរោងចក្រមួយខ្ញុំទៅធូរធូរអូឥណ្ឌូនេស៊ីបងធំនៅអាស៊ានទាញវាផងព្រោះតែបងធំនៅទៅយូរទៀតប្រវត្តិដែរណាអញ្ចឹងទាញឥណ្ឌូនេស៊ីមកនៅទៅនឹងផងទាញជប៉ុននៅនឹងផងបើសិនតែចិត្តល្អទេបង្កើតគុំជប៉ុននៅនឹងក៏បានដែរឲ្យជប៉ុនទៅនៅនឹងឲ្យថៃទៅនៅនឹងផងទាញប្រទេសប្រហែលជា20ទៅនៅនឹងឲ្យមានផលប្រយោជន៍មកគេនៅនឹងខ្មែរយើងក៏នៅនឹងរាជការក៏នៅនឹងយាយតាពូមីងក៏នៅនឹងវត្តអារាមក៏នៅនឹងបរទេសដែលមានអំណាចធំធំនៅអាមេរិកក៏នៅនឹងយកទាំងសេរីយកទាំងគុំនេះសូវៀតក៏យកមករុស្ស៊ីក៏យកមកដែរយកទាំងចិនយកទាំងសូវៀតយកទាំងអាមេរិកដាក់នៅនឹងទាំងអស់ដាក់កាស៊ីណូនៅនឹងដាក់ថាគៀបកាយប្រាំនៅនឹងដាក់ប៉មទៅហាននៅនឹងដាក់ទីពេទ្យសាលារៀនដាក់ហាងផ្សារនៅនឹងបើប៉ុណ្ណឹងឲ្យមកឲ្យអាចទៀតដែរតែលើធ្វើមិនបើប៉ុណ្ណឹងឯងនៅតែបាត់ចឹងប៉ុណ្ណឹងឯងនៅតែបាត់ចឹងអាឡាញ់ធូរឯងធ្វើមិនឯងធ្វើមិនបាត់មកឯងចេញធ្វើម្ដងញោមអ่ะអញ្ចឹងបានថានៅពេលដែលយើងចាញ់មនោគមវិជ្ជាគេពាក្យដែលគេគ្រាន់តែបង្កើតសោលេងលេងចឹងគេដឹងថាចរិតខ្មែរមិនចូលចិត្តសិក្សាមិនចូលចិត្តតាមដានឲ្យគ្មានលក្ខណៈវិជ្ជាសាស្ត្រទេដូច្នេះគេបង្កើតរបៀបថាឌូចិនចឹង50ឆ្នាំទៀតខ្មែរនឹងខ្លាយជាឌូចិនមិនចាប់តាឯងតាមានអញណាប្រុសមួយឯងចុះអានោះឯងតាឯងដល់ដេកគិតអានចឹងថាពីថ្ងៃណាឯងគិតតាមិនក៏ឯងអញត្រូវតែដូចឯងបើខ្មែរយើងអត់ចង់ជួយសោកបើបានគេបង្កើតមហិច្ឆតាឯង50ឆ្នាំទៀតដូចិនតែចឹងឯងដូចិនដូចិនអ្នកប្រាជ្ញ Facebook ហើយជួយក្បាលរឹងក្បាលរឹងទ្រីទី1ក៏រៀនក្បាលរឹងទី2ក៏ជួយចេះមិនចេះស្ដាប់ណាដឹងតែចេះហ្មងបើ Facebook មកចេះយកចេះហ្មងបាត់ហើយបាត់ហើយនឹងរឿងកំថារឿងធំណាកំថារឿងប្រទេសទាំងមូលរឿងបកគោមួយដែរបកគោនឹងវាលោតហើយវាកលហើយបកគោបកគោនឹងវាចេញចាក់កន្លែងដើមហើយបកគោកលហើយបកគោថែទឹកហើយចំទីកកវាទៅមើលណាអញ្ចឹងវានៅតែចឹងហើយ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 និយាយកែឯពួកមនុស្សខូចវាដឹងថាយើងត្រូវចាញ់មនុស្សគោមគេចឹងដល់ពេលខ្ញុំអាមិនបាត់ក៏វាសុខថាបាត់អាមិនបាត់ក៏សោថាបាត់អាមិនខាក៏សោថាការអាគេមិនយកក៏សោថាគេយកសោថាសោញ៉ាំស្អីឲ្យវាទទួលប្រងផ្លូវចិត្តសិនឯអស់ការតស៊ូហើយអពុជាស់នឹងរៃណាវាមិនមែនអស់ការតស៊ូទៅខ្លួនវាទេវាទៅបែងជើងគេឲ្យតស៊ូទៀតមិនឃើញឲ្យអាចនោះទេដឹកនាំមិនឲ្យអាចដាក់នេះក៏មិនអាចដាក់នោះក៏មិនអាចណាបោះបកគោលក៏មិនអាចកសាងថ្នល់បកគោលភ្លើងបង្កើតមូលដ្ឋានតូចដែរក៏មិនអាចកសាងអភិវឌ្ឍនេះនោះយកជាមូលដ្ឋានបង្កើតភូមិបង្កើតឃុំបង្កើតត្រីគ្រប់គ្រងវាថាអាចទៀតនៅថ្ងៃតទៅយកបរទេសទៅអភិវឌ្ឍទៀតនៅតែមិនអាចទៀតចាញ់មនុស្សគុំគេខ្ញុំរៀបគិតតែពូថោណាបើទាំងញោមទាំងអាត្មាណាអង្គុយទៅសោកចឹងអត់ធ្វើអីទេបោះអត់តស៊ូអីទេបោះ50ឆ្នាំទីបាត់ហើយឥឡូវបាន2025ស្អីស្អីដែរ
សំបានឆ្នាំទៀត30ឆ្នាំទៀតបាត់អើយបាត់អើយព្រោះតោះពីសោតចឹងហើយសោតម្ដងអត់ចិត្តម្ដងសោតម្ដងភ័យម្ដងសោតម្ដងកុហលកាហាយម្ដងសោតម្ដងមួម៉ៅម្ដងសោតម្ដងអស់ក្តីសង្ឃឹមម្ដងសោតម្ដងលែងទុកចិត្តគ្នាម្ដងសោតម្ដងអស់ការតស៊ូម្ដងសោតម្ដងទៅបែងជើងអ្នកធ្វើម្ដងអានោះមនុស្សគុំគេចឹងដើម្បីឲ្យវាទទួលព្រមផ្នែកសកម្មភាពដំបូងដៃវាទទួលព្រមផ្លូវចិត្តសិនបរិញ្ញាបត្រសូត្រចឹងទៅតែចិត្តវាគ្រប់គ្នាយល់ថាចឹងវាតស៊ូអីទៀតមិនចឹងដល់ពេលតមកទៀតមិនទទួលព្រមផ្នែកសកម្មភាពអើលេងតស៊ូនោះហើយទទួលព្រមផ្នែកសកម្មភាពណាយកអីយកទៅបើប្រគងថាបាត់ទៅយតាកម្មចឹងព្រមចាមកចឹងព្រះចាមកចឹងវាស្នាគុកមកចឹងដឹងណាគុកខួរវាគុកខ្លួនវាបាទគម្រោងគេមកអញ្ចឹងអានោះគម្រោងគេតាអាគេណាហាបានផ្ទះគេគេដេកគោះអីគោះទៅគេដេកគោះថាស្អែកយើងយកខ្មែរយើងទៅហាមគេមិនបានឬគេយប់ហ្នឹងគេកំពុងដេកគោះយកខែតណាមុនយើងទៅហាមមិនបានអានោះគេតាពិភពលោកសពណៃតែមិនតាអញ្ចឹងមិនវាមិនបានថាបើគេគោះអញ្ចឹងឯងត្រូវតែអញ្ចឹងឯណាមិនក៏ឯងគេគោះអីឯងសូត្រអញ្ចឹងវិញយើងហាមគេគោះបានទេមិនយើងហាមឲ្យគេដូចការគោះហ្នឹងតាគូតឯងទៅក៏មកគូអញអញឲ្យឯងគូបានសម្រេចទេវាចាក់បដោយបាត់ប្រទេសហ្នឹងបាច់បោះគូទៅឯងបើ50ឆ្នាំទៀតស្អែកឯងហ្នឹង50ឆ្នាំនេះយូរណា2050នេះ2000និយាយលេងសើចតិចនិយាយរឿងកំ្លែងមកតិចឲ្យខ្ញុំធូរអារម្មណ៍តិចខ្ញុំចេះក្រាប់រឿងកំ្លែងអត់ថាມັນកំ្លែងក៏បានដែររដ្ឋាភិបាលគេបានបង្ហាញពីចាក់គោវិស័យរបស់គេតែខាងមុខគេព្យាករនឹងមិនទីស្មានស្មានគេមើលតាមផែនការនៃការអភិវឌ្ឍណាថាខ្មែរយើងក្នុងឆ្នាំ2050ហ្នឹងនៅខ្លាយជាប្រទេសដែលមានចំនួនមជ្ឈមពោះនិយាយចូលថាមានជាមុនតិចធូរជាមុនតិចថាចេះចាប់យល់រដ្ឋាភិបាលគូថាអញ្ចឹងដល់ពេលអ្នកប្រាជ្ញលើ Facebook វិញវានាំនេះគូចេះ50ឆ្នាំទៀតបដូរចិនបានសម្រេចហើយហើយវាគូថាអញ្ចឹងទេពូថាបើយើងទៅលោកកេះមិញឯងដែលដឹងថា50ឆ្នាំទៀតរដ្ឋាភិបាលគេនិយាយពីអីអត់អាត្មាលើគេថា50ឆ្នាំទៀតមិញឯងមានចំណូលមធ្យមប្រហែលជាហ្នឹងគាត់ដឹងទេតែបើសួរគាត់ខ្ញុំមិញ50ឆ្នាំទៀតលើថាអនុចិនមែនគាត់ដឹងហ្មងគាត់ស្ែថានោះ50ឆ្នាំណាដឹងកណាណោមនឹងណានោមថាអនុណោមថាអាកនេះណោមសោតខ្លះវានៅនឹងដែរប៉ុន្តែជាប់ជាមហានោមនៅស្រុកក្រៅណាវាជាប់ជាមហានោមដល់វិញពីគាត់ខ្មែរចិត្តជំនួញជួយថាពីកូរ៉េទៅជួយថាពីបារាំងទៅជួយថាពីអូស្ត្រាលីទៅជួយថាពីអាមេរិកទៅអានេះជួយបន្តពីក្នុងទៅអរតកញ្ញាជួយបង្ហាញរឿងមកតិចជួយឲ្យអីមកផងតិចហើយជួយសូមតិចអ្នកស្នេហាចិត្តងងងងយុវជនលីតុងចិត្តកាក់មុខនេះជួយសូមតិចបានតម្រាច់របស់វាមែនខំធ្វើអីខំទៅហើយដល់ទៅលិចហើយលិចហើយអពី3គ្រឿងខំទៅជើងចែវទឹកតោះយើងចែវយើងបានបាត់ហើយយើងបោះបកគោលយើងកសាងព្រំដែនយើងនាំពលរដ្ឋទៅនៅយើងទាញវិនិយោគទៅយើងបង្កើតគម្រោងឲ្យខ្មែរមានបានឆ្នាំ2050ពីគ្រឿងខំទៅជើងកែវចែវទឹកនេះឲ្យទៅមុខតែតាំងប្អើឯងនៅលើទូវិញត្រង់លិចហើយដឹងទៅលិចហើយខ្មែរណាដែលតែឈ្នះយួននោះដឹងទៅលិចហើយយើងឯណាដែលឈ្នះគេនោះដល់ពេលអាកធៈជើងវាជ្រឹងវាទៅតាមបំណងគេមែន
គេគ្រាន់បើកើតពាក្យឯកទេធៈជើងទៅសម្រាប់ម្ដងម្ដងណាថាចាក់ណាយកខ្ញុំថាកំ pl ែងអត់ចូលមិនកំ pl ែងហ្នឹងបើរត់មួយទៅមុខដូចថាផ្ទះខ្ញុំចាក់ទៅពីចឹងណាដល់ថាវាបាក់ដូចផ្ទះមួយជាងមកក្រុមគ្នាឯងហ្នឹងទៅគម្រោងស្អីណាឆ្នាំ2050ឯណាចំនួនពលរដ្ឋឡើងមធ្យមឯណាតែគ្នាឯងហ្នឹងទៅណាអញសុំចែកផ្ទះមកហ្នឹងអណ្ដូចាំបានសម្រាប់ហ៎លោមើលអត់ខ្ញុំលោមើលទេប្រហែលអ្នកគាត់ជូនពលរដ្ឋទៅមើលតោដែរបោះបកគោលចរចាអាណាមិនទាន់ច្បាស់លាស់ទេចរចាសិនអរាយកញ្ញាទេខ្លាចបាត់ដីទៀមទាចូលគឺថាឧទោណាដីតាដែលមិនទាន់នេះមិនទាន់បោះបកគោលគាត់ណាទុកសិនចរចាគ្នាឯនោះថាយកពាក់ដាមអ្នកទៅឯប្រមឯងយ៉ាងខ្ញុំសូម40ហើយយកហោះអត់ប្រមឯងដីខ្ញុំទៅវត្តសាំងចង់បានទាំងអស់មកនៅតឡើងអាចរចានេះអញ្ចឹងឥឡូវអញ្ចឹងទៅដីមកកន្លែងគេចរចាឯងឯងឥឡូវឯងយក40ខ្ញុំយក60ស្មៃយើងទៅអត់ទេ40នេះដីអញមកទទួលក្រោយទៀតអញ្ចឹងយក50នេះអេ50ហ្មងអត់ទេអញ្ចឹងឥឡូវសុំយក40បានអត់គេសុំយក40យើងយក60មិនដែរអត់យកទៀតអត់ទេ60ខ្ញុំយកដែរចង់បានមិនខ្ញុំយកទៅអស់នៅតឡើងអត់ដឹងដាច់ឯណោះគាត់ចង់ទៅជូនពលរដ្ឋទៅនៅបកកាយគម្រោងស្អីជួយបង្ហាញស្អីហ៎ខំកាត់វីដេអូដាក់ចម្រៀងផងដាក់ចម្រៀងឬចម្រើនហើយស្អីណាទឹកដីយើងដល់ពេលឯនេះវិញអង្គុយទៅបើក Facebook បាក់ហើយបកគោលហោះហើយនោះចាំបានប្រាច់ហើយខាងនោះគេមិននៅទេគឺនោះនេះជួយសុខចឹងឡៅមើលអត់ខ្ញុំឡៅមើលទេខ្ញុំថាខ្លាំងដល់ឬមែនទេអត់មកតែប្លែកនេះមើលទៅគេថាប្លែកហ្នឹងនេះខ្ញុំថាប្លែកហ្នឹងរួមមិនប្លែកទេដល់មើលអត់ខ្ញុំជឿសួរនៅភូមិថ្មាចាំមើលចេញភាសាទៅលេងគាត់សួរខ្ញុំគេថា2050ខ្មែរមានចំនួនមធ្យមហ្មងមិនទីទីស្មានគេមានដំណើរការបោះគេបានគេថាអញ្ចឹងគេគិតទៅលើអីគេមិនមែនស្មានដូចយើងគ្រូទាយទេដល់ពេលគាត់អត់ដឹងទេជឿតែគាត់អត់ដឹងទេតែបើសួរថាលើថាហាន់ដូអី50ឆ្នាំទៀតដូចិនបានសម្រេចទេណាបើសោកចឹងគាត់ដឹងធ្វើគាត់សោកដឹងហើយគាត់សោកតាំងចឹងដល់មើលទេខ្ញុំតម្លែកមែនណាមកខាងជូនពលរដ្ឋឲ្យទៅខាងមើលទូលដែរទៅបងប្រកូលលឿនជឿទេអត់ប្រកូលក៏វារត់រត់តែជឿថាបាត់ដីបងប្រកូលក៏នៅតែជឿតកសាងឡៃនោះអញទៅនៅខ្លួនឯងក៏មិនជឿនាំពលរដ្ឋទៅមើលជាភ័ស្តុតាងវានៅមិនជឿវាទៅបកកើតរឿងឯណាបកគោលបខិតបកគោលខិតចូលថ្ងៃមុននោះអ្នកមានបនថាបកគោលនោះចូលគេទេអ្នកមានបនបកផ្លិតរបស់ញោមអញចេះហ៎ចូលទីតិចផងឯនោះខាងឡប់យ៉ាងចូលគេឧទោណាបើបរទេសគេខូចគេឆ្កោតទៅពាក្យទៅហ្នឹងអឺថ្ងៃមុនខ្មែរនាំនាមនោះគឺថាចូលដីយើងហើយក្រោយពេលឆ្លោះមកវាយកតែនឹងតែនិយាយវាចាប់យកហ្នឹងចាប់យកអាកំហុសរបស់យើងចាប់យកពាក្យរបស់យើងទៅឯនោះខាងចូលទៅគេឯតាមួយនៅនោះពីចង្អាយនោះខាងបកគោចូលមកយើងម្ដងទៅកណ្ណាប្រកាសហ្នឹងអ្នកមានបនរបស់ខ្ញុំថាចូលទៅគេហេរ៉ូរបស់ខ្ញុំវីរភាពឯនោះថាចូលមកនេះឡូមើលនេះឯខ្មែរយើងអត់ដឹងថាការពិតយ៉ាងម៉េចឲ្យដឹងបើកមើលអាណាទៅនោមជាវិញ Facebook
រស់នៅតែអញ្ចឹងដល់ពេលយកនៅជាអនុជាប្រាំទៅអាជាប្រាំទៅគ្នាឯងទៅអញដឹងតែបាត់អញដឹងដេកតិចណាបាំងកក់រលត់ភ្នំពេញរលាយស្អីណាស់ចាត់ចាយវាយកោវត្តក្នុងខួររបស់គាត់ថាតទៅនៅសតអង្គរវត្តមិនច្បាស់នោះនំនេះគិតយ៉ាងវាហើយហើយតទៅបើរឺទៅនៅអង្គរវត្តនៅតែម្ដងទេអ្នកខ្លះទៀតបរៀនកូនថាដកដង្ហើមវាលឿនទៅទីទៀតដូរចិនបានសម្រេចហើយអញ្ចឹងយើងទៅសល់ពេលប្រមាណទេប្រឹងរស់ស៊ីប្រឹងរស់ប្រឹងដេកអោបគ្នាយើងមានពេលដកដង្ហើមបានទេនិយាយតាប្រឹងទៅឋានធូរពូទីទៀតបាក់អស់ហើយទេនំនេះសូនចឹងមកក្រោមទៅនំឲ្យចាញ់ដូរគុំគេតបងដែរទទួលយកផ្លូវអារម្មណ៍សិនមិនចាបន្តមកទទួលយកផ្នែកសកម្មភាពអាចបើអារម្មណ៍ទៅប្រាប់ខាងចុងហើយចិត្តវាប្រោមខាងចុងហើយគេតស៊ូទៀតមិនចឹងហើយបុគ្គលក៏បើគិតថាបាត់ហើយចតាកម្មទៅចឹងហើយមានតស៊ូអីត្រូវទៅចូលរួមអីទៅចូលរួមបុគ្គលអីអាចអីគង់ទៅបាត់ហើយចូលរួមកសាងអីហ៎គង់ទៅបាត់ហើយនឹងអាចបើវាសូចចឹងហ្នឹងហើយនេះអាគិមែនតែនហ្នឹងសូនគិមែនតែហើយគិមែនតែហើយនៅសល់នៅសល់ព្រីមរៀបនៅសល់តែមកពងដែរទឹកដល់ពេលសូនចឹងហ្នឹងគិមើលមិនទទួលប្រងនៃសកម្មភាពមានតស៊ូណាមកដបងក្បាលអីកូនដឹងកម្មមុននយោបាយហ្នឹងតដើមវាទេមានអាដល់ទេខ្លាំងជាតិទៅគ្នាវាទេមានអាខ្លាំងជាតិដល់វាទេប្រកម្មមិនដេញមិនអួនដល់ពេលទៅទឹកលេចលោកនយោបាយទៅពេលកប៉ុកហ្នឹងមានប្រយោជន៍នយោបាយស៊ីជុះទៅប្រព័ន្ធអមឺអ្នកវាទៅចឹងបាត់ដូចឯងដបងដៃទទួលយកផ្នែកកំណត់សិនបន្ទាប់មកទទួលយកផ្នែកសកម្មភាពបងហើយក្រោយទទួលយកស្របច្បាប់ទូទូយកភាពត្រឹមត្រូវស្របច្បាប់អូថោបើយើងជាពូចសាសលេងខ្នះផ្នែកកអសាងលេងតស៊ូលេងធ្វើអីចឹងហើយអាចចេះតែបដឲ្យបដឲ្យបដឲ្យវាស្របច្បាប់មែនយូរយូរទៅវាចង់មែនមែនទេនឹងចាញ់នោះគុំគេបានថ្មបកស្រាយពីរឿងចិនអកកម្មនិងចតាកម្មខ្ញុំស្ដាប់ពាក្យតែមួយទេបើតែយើងបង្កើតពាក្យចតាកម្មយកទៅនិយាយទៅបកស្រាយបែបប្រេកដាចិនអកកម្មក្នុងពុទ្ធសាសនាគេនិយាយពីពីបុណ្យពីបាបណាមួយដែលយើងធ្វើហើយទៅអានឹងវាជាមូលហេតុធ្វើឲ្យកំណើតថ្មីរបស់យើងនោះវាទទួលរងមានលក្ខណៈមានសារជាតិទៀតតាហេតុវាទៀតពុទ្ធសាសនាគេប្រើពាក្យថាចិនអកកម្មដែលឯងចូលនរកនោះមកវិញឯងសម្លាប់គេកាលបាបកម្មព្រោះបាបណាស់គេគេបកស្រាយអញ្ចឹងដល់ពេលយើងយកពាក្យចិនអកកម្មបំលែងទៅជាចតាកម្មចតាចតាស្មើពាក្យចិនអកកម្មវាសារអីចេតនកម្មចនៈកម្មចេតនកម្មគឺស្អីដែលនាំឲ្យកើតចតាចតាហ្នឹងគឺថាផលមួយកើតពីស្អីណាស្អីនោះហៅថាចតាកម្មចតាចតានៃវាតែមួយទេដល់ពេលយើងបកើតពីពីទៅបកស្រាយខុសអាចចតាកម្មហ្នឹងទៅជាស្អីណាមកកំណត់ខ្មែរប្រទេសខ្មែរហ្នឹងថាយើងមកថាចតាកម្មឲ្យឌូចិនអើយបាត់អើយនគរ3ហ្នឹងមានស្ដេចសងទួយស្ដាងតែមួយហើយស្ដេចសងណាគេយួនហើយឯង3ហ្នឹងឡាវអ៊ុំគ្នាអានោះអ្នកបកើតឯងសូត្រអាស្ដាច់សអាប៉តិតនៅកោ3ស្ដាច់សអស្រាវអីនៅពីលើនោះអានោះណាត់ឯងស៊ូកម្ពុជាកម្មហើយនឹងជាវិញនឹងសល់តាមកោវត្តអានោះគាត់ណាត់ឯងស៊ូអានឌូចិន50ឆ្នាំទៀតបាត់ហើយអានោះគាត់ណាត់ឯងស៊ូហើយឯងវងសារិកាសូតាមនេះឯងណាត់ស៊ូឲ្យអស់តស៊ូអស់ព្យាយាមហើយបែងជើងគ្នាថាវាមិនអាចឲ្យលែងទុកចិត្តមនុស្សកម្ពុជាគេប្រើខួរគេប្រើតែមាត់សោះឯងវិញនេះមកប្រទេសមែនទេគេបាញ់ហត់អីផងប្រើតែមាត់និយាយលេងលេងតំបងដែរគេរៀនមើលកាយយើងកាយពួកនោះលងងខាងអីនោះ
អូរកឃើញឯកយ៉ាវវៀមចូលចិត្តតាមដែរទេកយ៉ាវវៀមចេះនិយាយហេតុផលទេកយ៉ាវវៀមមិនជឿជាក់លើភ្នែករស់ទេអញ្ចឹងវាបង្កើតពាក្យអាណាដែរដែលមិនចាំបាច់ប្រើភ្នែករស់ប្រើតែពាក្យបាទអើយ៉ាយ៉ាចូលណាប្រខិតណាមិនតាមដែរនេះដើរសូតាមទៅចុងក្រោយបានសម្ដេចមែនអឺប៉ុណ្ណឹងចុះញោមដែលយុបជ្រៅនិយាយលេងតិចបាយកុំលាលោកចាស់របស់ដាក់ពលលាញោមចាញ់រោគុំគេណាជាសូតាមគ្នា